យ៉ាលើកហើយនេះសំដោះចាចម្រៀងនៃពួកឋានសួគ៌Yeah.
ថតថតចាំមកពេលលោកគ្រូឡើងថតគេកំភ្លេចថតពេលខ្លាញ់កុំពេលទិដ្ឋានចាប់ថត